សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណុចផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបានមករំប្រិយមិត្តបញ្ជប់ជាមួយនឹងព័ត៌មានថ្មីថ្មីតកតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណោទយ៉ាងថាតាមពិតអញ្ចឹងសោះចេះតែឆ្ងល់មិនបានបាត់មុខសុភ័ក្រកុសមាពីកម្មវិធីពេញចិត្តអត់ជាមួយតាបុយតាមពិតគឺមកពីចាលោកអ្នកពិតជាបានដឹងហើយថាសុភ័ក្រកុសមាគឺជាពិធីការនីដ៏ឆ្នះឆ្នើមថែមទាំងជាដៃគូដ៏ល្អជាមួយនឹងតាបុយទៀតផងតាមបែបដឹងកាន់តែច្បាស់រឿងរ៉ាវពាក់ព័ន្ធជាមួយនឹងអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងជួយ Subscribe ដូចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដាលដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណុចផ្សេងផ្សេងមានគេបង្អស់ផងដែរពី Channel នេះខ្ញុំចា៎ខ្ញុំជឿជាក់ហើយថាប្រិយមិត្តពិតជាបានជួយរួចមកហើយដៃគូសាកសមនៅពូកែវោហាសាស័ព្ទមិនចេះរីងស្ងួតដែលតែងតែធ្វើឲ្យពុកម៉ែបងប្អូនសើចសប្បាយមិនចេះរីងស្ងួតពីកញ្ញាសុភ័ក្រកុសមានិងលោកតាបុយក្នុងកម្មវិធីពេញចិត្តឬអត់នោះយ៉ាងណាមិញអ្នកទាំងពីរទទួលបានប្រជាប្រិយភាពពីសំណាក់ពុកម៉ែបងប្អូនតាមរយៈការសម្ដែងរឿងខ្លីរឿងកំប្លែងនិងកម្មវិធីផ្សេងផ្សេងទៀតដូចជាតាមសម្ដែងកំប្លុកកំប្លែងនោះផងដែរដូចជាការតបតែងបែបកំប្លែងកំប្លែងដើម្បីបំរើអារម្មណ៍ពុកម៉ែបងប្អូនឲ្យសាយសប្បាយបំបត្តិទុកកង្វល់ប៉ុន្តែការពិភាក្សាថ្មីៗនេះគឺសង្កេតឃើញថាអវត្តមានរបស់កញ្ញាសុភ័ក្រកុសមាពីកម្មវិធីនេះផងដែរអ្នកដែលគិតក្រោយពេល friend friend បានសួរតាបុយអំពីរឿងនេះតាបុយក៏បានបង្ហោះសារមួយក្នុង Facebook គាត់ថាបងប្អូនសួរច្រើនថាកុសមាទៅណាខ្ញុំសូមប្រាប់ថាគាត់សូមឈប់ពីកម្មវិធីនេះហើយអ្វីដែលខ្ញុំត្រូវធ្វើនៅពេលនេះគឺព្យាយាមគិតថាតើគួរតែកែប្រែកម្មវិធីរបស់ចាកម្មវិធីមួយនេះទៅជាយ៉ាងណាសូមអរគុណដល់ពុកម៉ែបងប្អូនដែលនៅក្បែរខ្ញុំជាកម្លាំងចិត្តប្រិយមិត្តចង់ជៀបកាន់តែច្បាស់សូមចាំទស្សនាពីអត្ថបទយើងខ្ញុំបន្តទៀតតេតងទៅនឹងអវត្តមានរបស់សុភ័ក្រកុសមាព្រោះក្នុងនេះផងដែរតាបុយបានបញ្ជាក់ថាសុភ័ក្រកុសមាបានអវត្តមានក្នុងកម្មវិធីចាក្នុងកម្មវិធីមែនឬអត់នេះទៅហើយដើម្បីដឹងកាន់តែច្បាស់ពីរឿងរ៉ាវបន្តទៀតសូមតាមដានទស្សនាពីអត្ថបទ Channel យើងខ្ញុំបន្តទៀតតែសម្រាប់អត្ថបទព័ត៌មានមួយនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា